ที่ผมโพสคอมเมนเดอร์ฟรีត្រូវបានដាក់បញ្ចូលនៅក្នុង server SIN របស់យើងហើយហើយក៏ជា commander តែមួយគត់ក្នុង game ហើយជា Go ដែលមានសមត្ថភាពក្នុងការ enhance synergy និយាយឲ្យងាយយល់ទៅគឺធ្វើឲ្យ synergy របស់យើងខ្លាំងជាងមុនតែត្រូវចាំមិនមែនជាពួកប្រភេទ synergy ដែលអាចឡើងដល់ ultra synergy ទេវាជាប្រភេទ synergy ដូចជា Bruiser Marksman Weapon Master Stargazer អីអស់ហ្នឹងហើយថ្ងៃហ្នឹងដែរគឺខ្ញុំមកបញ្យល់អំពី skill ហើយនឹង reward ដែលវាអាចផ្ដល់ឲ្យយើងវាគ្រាន់តែថាខ្ញុំអត់អាចបញ្យល់អំពីត្រាស់ទេក៏ព្រោះថាខ្ញុំឥឡូវហ្នឹងកំពុងតែresearch យើងត្រាស់នឹងដែរខ្ញុំលេងច្រើនត្រាស់មែនតើវាខ្លាំងបំផុតហើយត្រឹម top 2ហើយ top 2 នោះពិបាកយកទៀតអញ្ចឹងហើយបើមានណាគេដែលចេះលេងឬក៏ណាគេដែលមានត្រាស់ល្អអីអាច screenshot ហើយផ្ញើចូលនៅក្នុង comment បានឥឡូវខ្ញុំសូមបញ្យល់អំពី enhance browser មុនហ្មងទៅក៏ព្រោះថាវគ្គហ្នឹងខ្ញុំលេង enhance browser ក្រោយពេលដែល activate បាន2 browser យើងនឹងទទួលបាន 5% basic attack បន្ថែមនិង4 browser យើងនឹងទទួលបាន 10% ចំណែកឯ6 browser យើងនឹងទទួលបាន 20% ពាក់ព័ន្ធជាមួយនឹង reward ដែលយើងអាច claim បានពលគឺយើងអាច claim បាន3ដងដោយគិតតាមរយៈ synergy ដែលយើង activate យើងនឹងទទួលបាននៅពេល hero ដែលមានតម្លៃស្មើ4កាក់នៅពេលដែលយើង activate synergy បាន2និង2 hero ដូចគ្នាក៏ប៉ុន្តែមានតម្លៃស្មើនឹង5កាក់នៅពេលដែលយើង activate synergy បាន4និងចុងក្រោយគឺ2 hero ដដែលនៅពេលដែលយើង activate បាន6 synergy យើងនឹងទទួលបាននៅ hero ដែលមានតម្លៃស្មើនឹង7កាក់កន្លែងនេះខ្ញុំចង់បញ្ជាក់ដល់គ្នាបន្តិចក៏ដោយសារតែអ្នកខ្លះអាចនឹងយល់ច្រឡំ reward ដែលយើងអាច claim បានលុះត្រាតែ free របស់យើងមានផ្កាយ2បើសិនជាយើងមានត្រឹមផ្កាយ1អីដែលយើងអាចធ្វើបានមានតែការ enhance synergy ឲ្យខ្លាំងជាងមុនតែប៉ុណ្ណោះយើងអាចទទួលបាន reward ទេហើយអ្នកនរគ្នាមិនបាច់ចាំសួរខ្ញុំថាចុះបើយើង enhance synergy weapon master enhance synergy stargazer តើ hero យើងបានមិនទៅដូចគ្នាអ្នកនរគ្នាយើងនឹងទទួលបាន2 hero ដែលមានតម្លៃស្មើនឹងតារាងដែលខ្ញុំរៀបចំនឹងគាត់ថា synergy ដែលវាចេញមកគឺដូចជាមួយនឹង synergy ដែលយើង enhance បើយើង enhance synergy browser វានឹងចេញ browser ឲ្យ2បើវា enhance synergy stargazer វានឹងចេញ hero stargazer ឲ្យអញ្ចឹងមិនឆ្ងល់ទេកន្លែងហ្នឹងហើយនេះគឺជាតារាងនៅពេលដែលយើង enhance synergy មួយនិយាយហុំទៅបើសិនជាខ្ញុំបញ្យល់មួយអ្នកនរគ្នាអាចនឹងវល់ជាងមុនអញ្ចឹងហើយខ្ញុំនឹងនិយាយអំពីអត្ថប្រយោជន៍នៅពេលដែលវា enhance ឡើងដល់6ហ្មងទៅដូចជា browser នៅពេលដែលឡើងដល់6យើងនឹងទទួលបាននៅ20 basic attack ការវាយដៃធម្មតាហ្នឹងឡើងខ្លាំងជាងមុន 20% ចំណែក Dauntless យើងនឹងទទួលបានឈាមសបន្ថែម 25% ចំណែក Defender ឬក៏យើងហៅថា Tank នឹងផ្ដល់ឲ្យវានៅ30បន្ថែមនៅ Hybrid Defense ធ្វើឲ្យវានឹងតាន់ជាងមុនសម្រាប់ Marksman ឬក៏យើងហៅថា នឹងនៅពេលដែលយើង activate 6 synergy វានឹងបន្ថែមឲ្យយើងនៅ 25% នៃល្បឿនក្នុងការវាយប្រហារសម្រាប់ synergy make វិញវានឹងផ្ដល់ឲ្យ hero make ទាំងអស់ប្រើ skill ឈឺជាងមុន 30% រីឯ Stargazer វានឹងផ្ដល់ឲ្យនៅ6 mana រៀងរាល់វិនាទីយកហ្មងនឹងធ្វើឲ្យ hero Stargazer បញ្ចេញ skill លឿនជាងមុនរីឯចុងក្រោយគឺជា Switch Blade នៅពេលដែលយើង activate វាគ្រប់6ហើយវានឹងផ្ដល់ឲ្យយើងនៅ50 hybrid penetration ឬក៏អាចនិយាយថាគ្រប់នៅ hero assassin របស់យើងនឹងប្រើ skill ទៅលើ enemy ចុកខ្លាំងជាងមុនតែខ្ញុំនិយាយដោយស្មោះត្រង់ទៅតាំង free ចេញមកនេះខ្ញុំអត់ដឹងថាខ្លាំងថងណាទេ synergy ដែលខ្ញុំលេងទៅខ្លាំងឬក៏មានប្រយោជន៍ជាងគេមានតែ Bruiserហើយ Stargazer ក្រៅពីនោះសិតតែថាអត់មានទៅមុខណានិយាយទៅអន់ជាង Angela ទៀតនិយាយមែនហើយចង់បញ្ជាក់ប្រាប់គ្នាយើងតិចថាអីដែលខ្ញុំនិយាយហ្នឹងគឺជាអីដែលខ្ញុំគិតកៃឡូថាខ្ញុំគិតខុសក៏ថាបានដែរណាហើយបើមានណាគេចេះលេងអីលេងធ្លាប់បានលេខ1ធ្លាប់អី show មកខ្ញុំចង់ឃើញប្រាប់ខ្ញុំនៅក្នុង comment មកស្រួលថាមិនមកខ្ញុំ copy ត្រាស់យកទៅលេង